ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងបង្ហាញពីរបៀបធ្វើត្រាវឆឹងអាហារសម្រន់មួយមុខនេះគឺងាយស្រួលធ្វើមែនទែនអញ្ចឹងមុននឹងយើងចាប់ផ្ដើមសូមឲ្យបងប្អូនទាំងអស់គ្នាជួយ like និង share វីដេអូនេះឲ្យបានច្រើនផងហើយកុំភ្លេច subscribe នៅក្នុង YouTube Channel របស់ខ្ញុំដែលមានឈ្មោះថា Somar និង Facebook Page ទាំងពីរផងដែរតោះអញ្ចឹងយើងមកចាប់ផ្ដើមទាំងអស់គ្នានេះគឺជាគ្រឿងផ្សំសម្រាប់ធ្វើត្រាវឆឹងស្ករជាដំបូងគឺយើងត្រូវយកមើមត្រាវនោះទៅលាងទឹករួចហើយចិតសំបកចេញឲ្យស្អាតចិតសំបកស្អាតរួចគឺយើងត្រូវយកមើមត្រាវនោះទៅលាងទឹកម្ដងទៀតរួចហើយត្រូវកាត់វាជាបន្ទះស្ដើងបែបនេះក្រោយមកគឺយើងត្រូវយកបន្ទះត្រាវនោះមកកាត់ជារាងតូចទ្រវែងឬក៏កាត់វាជាដុំខ្លីៗក៏បានត្រាវនេះនៅពេលដែលចិតសំបករួចគឺមានទម្ងន់1 ផោនកន្លះឬក៏680 ក្រាមឥឡូវនេះត្រាវរបស់យើងគឺត្រៀមបានរួចរាល់ហើយអញ្ចឹងយើងនាំគ្នាយកវាទៅបំពងទាំងអស់គ្នាជាដំបូងគឺយើងត្រូវចាក់ប្រេងឆាចូលទៅក្នុងខ្ទះនោះឲ្យច្រើនគួរសមរួចហើយត្រូវកម្ដៅវាឲ្យឡើងក្ដៅនៅលើភ្លើងមធ្យមនៅពេលដែលប្រេងឆារបស់យើងបានឡើងក្ដៅហើយពេលនោះគឺយើងត្រូវយកស្លឹកតើយដែលយើងបានកាត់វាជាកំណាត់ខ្លីៗចំនួន3សន្លឹកនឹងដាក់ចូលទៅកូរត្រឡប់ស្លឹកតើយនៅក្នុងប្រេងឆានោះបន្តិចរួចហើយគឺយើងត្រូវដាក់ដុំត្រាវរបស់យើងចូលសាច់ត្រាវរបស់យើងនៅពេលណាដែលវានៅឆៅគឺវារាងទន់បន្តិចក៏ប៉ុន្តែនៅពេលណាដែលវាចាប់ផ្ដើមឆ្អិនសាច់ត្រាវរបស់យើងវានឹងឡើងរឹងចាអញ្ចឹងបងប្អូនត្រូវឧស្សាហ៍ក្នុងការកូរត្រឡប់ត្រាវរបស់យើងរហូតដល់សាច់របស់វាឡើងឆ្អិននិងឡើងក្រហមតិចៗឥឡូវនេះត្រាវរបស់យើងគឺបានឆ្អិនហើយដូច្នេះបងប្អូនត្រូវស្រង់វាដាក់នៅលើតម្រងបែបនេះដើម្បីច្រោះប្រេងឆាចេញឲ្យអស់ជំហានបន្ទាប់គឺយើងត្រូវយកត្រាវបំពងនេះទៅឆឹងនៅក្នុងទឹកស្ករជាដំបូងគឺយើងត្រូវចាក់ទឹកធម្មតាចំនួន4ស្លាបព្រាបាយនៅក្នុងការកូរទឹកស្ករនេះគឺយើងត្រូវប្រើភ្លើងដែលទាបជាងគេនៅពេលដែលទឹកនោះពុះគឺយើងត្រូវដាក់ស្ករសចំនួន4ស្លាបព្រាបាយរួចហើយគឺយើងត្រូវកូរស្ករនៅក្នុងទឹកនោះរហូតដល់វារលាយសព្វឥឡូវនេះស្ករគឺបានរលាយសព្វនៅក្នុងទឹកនឹងហើយដូច្នេះគឺយើងត្រូវបន្តកូរវាបន្តិចទៀតរហូតដល់ទឹករបស់យើងឡើងខាប់នៅពេលនេះទឹកស្ករគឺបានឡើងខាប់បន្តិចហើយអញ្ចឹងបងប្អូនអាចដាក់ត្រាវបំពងនេះចូលបានរួចហើយបងប្អូនត្រូវកូរត្រឡប់សាច់ត្រាវបំពងនោះនៅក្នុងទឹកស្កររហូតដល់វាស្ងួតឡើងវិញនៅពេលដែលបងប្អូនកូរត្រឡប់គឺបងប្អូនត្រូវថ្នមដៃផងបើមិនអញ្ចឹងទេវាអាចធ្វើឲ្យត្រាវរបស់យើងបាក់បាននៅពេលនេះត្រាវរបស់យើងគឺចាប់ផ្ដើមស្ងួតឡើងវិញហើយត្រាវរបស់យើងនឹងឡើងស្ងួតល្អកាលណាដែលមានម្សៅស្ករជាប់នឹងសាច់ត្រាវនោះឥឡូវនេះត្រាវឆឹងស្កររបស់យើងគឺធ្វើបានរួចរាល់ហើយអញ្ចឹងនៅពេលណាដែលបងប្អូនលើកវាចុះពីលើភ្លើងបងប្អូនត្រូវពង្រាយវាបន្តិចដើម្បីឲ្យវាស្ងួតបានល្អត្រាវរបស់យើងគឺបានស្ងួតហើយអញ្ចឹងយើងនាំគ្នាមកកាច់មើលថាតើសាច់ខាងក្នុងយ៉ាងម៉េចវិញសំបកខាងក្រៅរបស់ត្រាវនោះមិនរឹងពេកទេចំណែកឯសាច់ខាងក្នុងក៏ឆ្អិនបានល្អដែរអញ្ចឹងក៏សូមអរគុណច្រើនចំពោះការទស្សនាវីដេអូមួយនេះហើយប្រសិនបើបងប្អូនមានយោបល់ឬក៏សំណួរអ្វីគឺអាចសរសេរជា comment នៅខាងក្រោមវីដេអូបានហើយចាំជួបគ្នានៅក្នុងមុខម្ហូបនិងបង្អែមបន្ទាប់ទៀតអរគុណច្រើនជម្រាបលា